បងប្អូនបាទ Extra Wash នេះគឺខ្ញុំបកជ្រះពិតមែនណាដែលឲ្យខ្ញុំមិញគឺគ្រឿងខ្មៅក្រាប់ឥឡូវខ្ញុំបកជាមួយនឹង បាទបងប្អូនដែលកំពុងតែស្វែងរកជាមួយនឹងសាប៊ូបោកក្អៅដែលមានគុណភាពល្អបាទមិនប៉ះពាល់ដល់ស្បែកបាទមិនប៉ះពាល់ដល់ខោអាវបាទដែលជំនួយដល់ការបោកជម្រះបាទឬស្នាមប្រឡាក់ដែលចាប់លើអោសអបការអបពើបានយ៉ាងស្អាតនេះបងប្អូនខ្ញុំសូមណែនាំបងប្អូនទាំងអស់គ្នាជាមួយនឹងសាប៊ូបោកក្អៅ Extra Wash បាទបងប្អូនបានឃើញអំពីការប្រសពរបស់ខ្ញុំហើយបាទគឺយើងយកទឹកខ្មៅមកដាក់លើអោសហើយយើងយកសាប៊ូ Extra Wash របស់យើងបាទដាក់ក្នុងកែវហើយធ្វើការកូរហើយយើងចាក់លើអោសបោកជម្រះលើដៃផ្ទាល់តែម្ដងនេះគឺចង់បញ្ជាក់ឲ្យឃើញតែម្ដងបងប្អូនបាទសាប៊ូយើងគឺអត់មានជាតិកាត់ទេបាទក្រែងបងប្អូនបារម្ភក្រែងបងប្អូនបារម្ភថាខ្លាចមានជាតិកាត់បាទប៉ះពាល់ដល់ស្បែកបាទបើសិនជាមានជាតិកាត់ក៏យើងមិនអាចយកមកពិសោធន៍ចឹងដែរណាបងប្អូនបាទធានាជូនគុណភាពបាទមិនជ្រះបាទមិនយកលុយតែម្ដងបាទបងប្អូនចឹងបងប្អូនមកស្ដាប់ feedback សាកសីភ្ញៀវដែលក៏បានប្រើជាមួយនឹងសាប៊ូ Extra Wash ទាំងអស់គ្នា សាប៊ូហ្នឹងវាប្រើល្អអញ្ចឹងណាវាបោកបោកសម្អាតបានស្អាតហើយសាច់ខ្នាតទន់ក្អូបហើយនិយាយពីគុណភាពវិញ rate ឲ្យ10លើ10ល្អមែនទែនហ្មង បាទបងប្អូនមកស្ដាប់ជាមួយនឹងសំឡេងគាត់ហើយគឺគាត់ rate ឲ្យ10លើ10តែម្ដងបាទក៏មានអ្នកបន្ថែមពីក្រោយ100លើ100តែម្ដង គឺល្អមែនទែនបាទសម្រាប់បងប្អូនបាទដែលចង់ត្រូវការសាកប្រើជាមួយនឹងសាប៊ូ Extra Wash បាទអាចកម្មង់បានបាទយើងមានសេវាដឹក free ទូទាំង25ខេត្តក្រុងផងដែរបាទអរគុណច្រើន មិញគឺគ្រឿងខ្មៅក្រាប់ឥឡូវខ្ញុំបកជាមួយនឹងសាប៊ូ Extra Wash ជ្រះពិតមែនបាទអរគុណបងប្អូនទាំងអស់គ្នាបាទតាមតាមដាន។